សូមថ្វាយបង្គំចាំបាន
ปฏิ
ព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលបានត្រាជាព្រះពុទ្ធនិព្វានកន្លងទៅហើយក្រៃព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលនឹងបានត្រាជាព្រះពុទ្ធក្នុងកាលខាងមុខក្រៃព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលបានត្រាជាព្រះពុទ្ធក្នុងផលតកាលនេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយនៅក្រុងកាលទាំងពួងអិតិបិសោភគវាអរហង្គព្រះដ៏មានព្រះភិយអង្គនៅត្រង់ព្រះនាមថាអរហង្គព្រោះព្រះអង្គឆ្ងាយចាកសង្សារពលគឺកិលេសព្រមទាំងវាសនាគឺកាយបយោគនិងវចីបយោគសម្មាសម្ពុទ្ធត្រង់ព្រះនាមថាសម្មាសម្ពុទ្ធព្រោះព្រះអង្គត្រាស់ដឹងនៅញ័យយថាទាំងពួងដោយប្របីចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយវៃជាចរណសម្បន្នោត្រង់ព្រះនាមថាវៃជាចរណសម្បន្នោរួងព្រះអង្គបរិបូរដោយវៃជា3និងវៃជា8និងចរណ15សកតោត្រង់ព្រះនាមថាសកតោព្រោះព្រះអង្គមានដំណើរល្អយាងទៅកាន់សន្តរឋានគឺអមតមហានិព្វានលោកវិទូត្រង់ព្រះនាមថាលោកវិទូព្រោះព្រះអង្គជ្រាបច្បាស់នៅត្រៃលោកអនុត្តរោត្រង់ព្រះនាមថាអនុត្តរោព្រោះព្រះអង្គប្រសើរដោយសីលាទីគុណរកបុគ្គលណាមួយស្មើគ្មានបរិសទ្ធមមសារតេត្រង់ព្រះនាមថាបរិសទ្ធមមសារតេព្រោះព្រះអង្គជាអ្នកទូនមាននៅបរិសុទ្ធដែលមានឧបនិស្ស័យគួរនឹងទូនមានបានសត្វថាទេវមនុស្សានាងត្រង់ព្រះនាមថាសត្វថាទេវមនុស្សានាងព្រោះព្រះអង្គជាសាស្ត្រាចារ្យនៃទេវតានិងមនុស្សទាំងឡាយពុទ្ធោត្រង់ព្រះនាមថាពុទ្ធព្រោះព្រះព្រះអង្គត្រាស់ដឹងនៅចតុរាអរិយសច្ចហើយញ៉ាំងអ្នករតីឲ្យត្រាស់ដឹងផងព្រះកវីត្រង់ព្រះនាមថាព្រះកវីព្រោះព្រះអង្គមានដំណើរទៅកាន់ត្រៃភូមិជាចោលហើយគឺថាព្រះអង្គមិនត្រឡប់កើតទៀតឡើយណតិមេសរណង្អញ្ញង វត្ថរតិជាទីពឹងទីរលឹកនៃខ្ញុំព្រះករុណាមិនមានឡើយពុទ្ធោមេសរណង្វរង្គមានតែព្រះពុទ្ធជាម្ចាស់ជាទីពឹងទីរលឹកដ៏ប្រសើររបស់ខ្ញុំព្រះករុណាអេតេន
វេជនាហោធម្មេជយមង្គលំសូមសិរីសួស្តីជយមង្គលជោមានដល់ខ្ញុំព្រះករុណាដោយកិរិយាពលនៅពាក្យសច្ចនេអត្តមង្គេនវន្តេអង្គបាទបង្គសង្ឃរតតមង្គខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅល្អងទូលីព្រះបាទនៃព្រះសម្មាសម្ពុទ្ធប្រសើរពងខួងដោយអវយវៈដ៏ឧត្តមគឺធម្មតេយោខលិតោតោសោតោអេណាដែលខ្ញុំព្រះករុណាធ្វើឲ្យភ្លៀងផ្លាត់ហើយក្នុងព្រះពុទ្ធជាម្ចាស់ពុទ្ធោខមតោតាំងមេមាំងសូមព្រះពុទ្ធជាម្ចាស់អត់នៅទោសនោះដល់ខ្ញុំព្រះករុណាអតហង្គិការីយបថោយនេនាងមោខបវេសាយឧជុចមេកោធម្មោអយ៉ាងសន្តិការោបណៃតោនៃយានិកោតាំងបណមាមិធម្មំព្រះសត្វធម្មឯណាជាធัวប្រកបដោយអង្គ8ប្រការជាគន្លងដំណើរនៃព្រះអរិយបុគ្គលជាម្ចាស់ជាផ្លូវដ៏ត្រង់ក្នុងកិរិយាញាញ់ជន់ដែលប្រាថ្នានៅព្រះនាមទៀនឲ្យចូលទៅកាន់ព្រះនាមទៀនបានព្រះធัวនេះជាធัวធ្វើឲ្យត្រជារំងាប់បងនៅភ្លើងតំភ្លើងកែលែជាធัวដ៏អត់ដំជាគុណញាងសាត់ឲ្យចេញចាសង្សារតោខ្ញុំព្រះករុណាសូមប្រាថ្វាយបង្គំនៅព្រះសាទធម្មនោះដោយគោរពយេចធម្មាអតីតាចយេចធម្មាអនាគតាបច្ចុប្បន្នាចយេធម្មាអហង្វន្តាមិសាបតិព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធដែលនិព្វានកន្លងទៅហើយក្តីព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងមានមកក្នុងកាលខាងមុខក្តីព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធត្រង់ប្រដាយស្ថានទុកក្នុងកាលសពថ្ងៃនេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះធម៌ទាំងឡាយនោះក្រោមការទាំងពួងសវៈកហាតោភគវតាតហមោព្រះបរិយត្តិតេធัวគឺព្រះត្រៃបិដកជាធัวគឺព្រះដ៏មានព្រះភិយត្រង់ត្រាសំដែងហើយដោយល្អធម្មោព្រះនពលោកតរតោមាន9ប្រការគឺមគ្គ4ផល4និព្វាន1សន្តិតេកោជា
ធម៌គឺព្រះអរិយបុគ្គលទាំងពួងដឹងពេញឃើញពេញដោយបច្ចៈវេកនាញាណគឺថានឹងបានដឹងដោយស្ដាប់ដោយជឿបុគ្គលដទៃនោះនោះក៏ទេគឺឃើញច្បាស់ដោយខ្លួនឯងអកាលិកោជាធម៌ឲ្យនៅផលមិនរងចាំកាលគឺថាកាលបើព្រះអរិយមេកើតឡើងហើយព្រះអរិយផលក៏កើតក្នុងលំដាប់គ្នាមិនបានយឺតយូរឡើយអេហេបាសេកោជាធម៌គួរដល់អេហេបាសវិធីគឺថាបើព្រះអរិយបង្គាល់ដែលបានសម្រេចមេផលហើយក៏គួរនឹងហៅបុគ្គលដទៃឲ្យចូលមកមើលបានអោបណយិកោជាធម៌គឺព្រះអរិយបង្គាល់គប្បីបងអោនចូលមកទុំក្នុងខ្លួនហើយអំណាចនៃពាវនាបាយចាត់តាំងវេទិតាពោវិញយោហេជាធម៌គឺអ្នកប្រាជ្ញទាំងឡាយមានឧបដេតញ្ញូបុគ្គលជាដើមគប្បីដឹងគប្បីឃើញច្បាស់ក្នុងចិត្តនៃខ្លួនណតិមេសរណังអញ្ញังវត្ថុដតេជាទីពឹងទីរលឹកនៃខ្ញុំព្រះករុណាមិនមានឡើយធម្មមេសរណังវរังមានតែព្រះធម៌ជាម្ចាស់ជាទីពឹងទីរលឹកដល់ប្រសាទរបស់ខ្ញុំព្រះករុណាអេតេនសច្ចវច្ចេណហំតមេចយមង្គលាំងសូមសេរីសួស្តីចយមង្គលលោកមានដល់ខ្ញុំព្រះករុណាដោយកិរិយាពលនៅពាក្យសច្ចនេះឧត្តមង្គេណវន្តេហំធម្មញ្ញចតុវិធាំងវរังខ្ញុំព្រះករុណាសូមថ្វាយបង្គំនៅព្រះធម៌ដល់ប្រសើរមាន2ប្រការគឺព្រះបរិយត្តិធម៌និងប្រណពលោកតរធម៌ដោយអវយវៈដ៏ឧត្តមគឺបងធម្មេយោខលិតោតោសោតោឯណាដែលខ្ញុំព្រះករុណាធ្វើឲ្យលៀងផ្លន់ហើយក្នុងព្រះធម៌ជាម្ចាស់ធម្មោកម្មតោតំមមង្គសូមព្រះធម៌ជាម្ចាស់ហត់នៅទោសនោះដល់ខ្ញុំព្រះករុណាសង្ឃោវិសុទ្ធោវរតកណៃយោសន្តិន្ទ្រិយោសាបពមលបបហៃណោគុណេហេឯកេហេសមិទ្ធិបតោអនាសវោតាំងបណមាមិសង្ឃំព្រះអរិយសង្ឃឯណាដ៏បរិសុទ្ធវិសេសជាតកណៃយបុគ្គលដ៏ប្រសើរមានឥន្ទ្រីរមាប់ហើយមានមន្តិលគឺរាគាតិកិលេទាំងពួងបន្សាត់បងហើយជាព្រះសង្ឃដល់ហើយនៅកិរិយាសម្រេចដោយគុណទាំងឡាយដ៏ច្រើន
ជាព្រះសង្ឃមានអាសវៈធម៌មិនមានគឺថាជាប្រខ័យណាស្របខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះអរិយសង្ឃនោះដោយគោរពយេចសង្ឃហេអតីតាចយេចសង្ឃាអនាគតាបច្ចុប្បន្នាចយេសង្ឃហេអហង្វន្តាមិសាបតិព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃបានសម្រេចមគ្គនិងផលកន្លងទៅហើយក្តីព្រះសង្ឃទាំងឡាយឯណាជាព្រះសង្ឃនឹងបានសម្រេចមគ្គនិងផលក្នុងកាលខាងមុខដែលព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃបានសម្រេចមគ្គនិងផលក្នុងកាលជាបច្ចុប្បន្ននេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសង្ឃទាំងឡាយនោះក្រុមការទាំងពួងសុបដិបន្នោភិក្ខវៈតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះធម្មមានព្រះភិក្ខុលោកប្រតិបត្តិហើយដោយប្របីគឺប្រតិបត្តិតាមគន្លងព្រះណព្វលោកកន្តរធម៌ឧជុបដិបន្នោភិក្ខវៈតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះធម្មមានព្រះភិក្ខុលោកប្រតិបត្តិដោយត្រង់គឺប្រតិបត្តិជាមជ្ឈិមបដិបត្តិញាយបដិបន្នោភិក្ខវៈតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះធម្មមានព្រះភិក្ខុលោកប្រតិបត្តិដើម្បីត្រាស់ដឹងនៅព្រះណព្វានជាសានសេមផលចាតុកទាំងពួងសាមីជាបដិបន្នោភិក្ខវៈតោសាវកសង្ឃោព្រះសង្ឃជាសាវកនៃព្រះធម្មមានព្រះភិក្ខុលោកប្រតិបត្តិដល់សង្ឃគួរដល់សាមីជាកម្មគឺប្រតិបត្តិគួរដល់សិលសមាធិបញ្ញាយតិទាំងចត្តារិបុរិសាយុគានិព្រះសង្ឃអណាបរន្តជាគូនៃបរិទ្ធទាំងឡាយមាន4គូគឺព្រះសង្ឃដែលបានសម្រេចនៅសោតាបត្តមគ្គនិងសោតាបត្តផលជាគូមួយសកតិគាមិមគ្គនិងសកតិគាមិផលជាគូមួយអនាគាមិមគ្គនិងអនាគាមិផលជាគូមួយអរហត្តមគ្គនិងអរហត្តផលជាគូមួយអត្តបរិសពុគ្គលាបរិបរៀងជាបរិបុគ្គលមាន8គឺព្រះសង្ឃដែលបានសម្រេចនៅសោតាបត្តមគ្គ1សោតាបត្តផល1សកតិគាមិមគ្គ1សកតិគាមិផល1អនាគាមិមគ្គ1អនាគាមិផល1អរហត្តមគ្គ1អរហត្តផល1អេសភគវតោសាមកសង្ឃោព្រះសង្ឃទាំង
ានព្រះភិយអាហុណៃយោលោកគួរទទួលនៅចតុបច្ច័យដែលបុគ្គលឧទ្ទិសចំពោះអ្នកមានសីលហើយនាំមកអំពីចម្ងាយបងអើចូលមកបូជាបាហុណៃយោលោកគួរទទួលនៅអាគន្ធកទានគឺទានដែលបុគ្គលតាតែងដើម្បីញាតិនិងមិត្តដែលមកកំពីទើបសេងសេងហើយបងអើចូលមកបូជាតកេណៃយោលោកគួរទទួលនៅទានដែលបុគ្គលជឿនៅកម្មនិងផលនៃកម្មហើយបូជាអញ្ជលិករណីយោលោកគួរដល់អញ្ជលិកម្មដែលសត្វលោកគប្បីធ្វើអនុត្តរង្គបញ្ញាខេតាំងលោកាសាលោកជាបញ្ញាខេគឺជាទីដងឡើងនៃពូជគឺបុណ្យនៃសត្វលោករកខេតតីក្រៃលែងយ៉ាងគ្មានណតិមេសរណង្អញ្ញង វត្តតតិជាទីពឹងទីរលឹកនៃខ្ញុំព្រះករុណាមិនមានឡើយសង្ឃោមេសរណង្វរង្គមានតែព្រះសង្ឃជាម្ចាស់ជាទីពឹងទីរលឹកបប្រសាររបស់ខ្ញុំព្រះករុណាហេតេនសាញ្ញវៃចេណហោតមេសួស្តីជាយាមែងខលយោមានដល់ខ្ញុំព្រះករណាដោយតរិយាពលនៅពាសាច់ចានេអត្តមង្គេណវន្តេហង្សង្ខាញ់ចតុវិធតតមង្គខ្ញុំព្រះករណាសូមថ្វាយបង្គំនៅព្រះសង្ឃដ៏ប្រសើរមាន២ប្រការគឺសមតិសង្ឃនិងអរិយសង្ឃដោយអវយវៈដ៏ឧត្តមគឺត្បូងសង្ខេយោកាលិតោតោសោតោអេណាដែលខ្ញុំព្រះករុណាធ្វើឲ្យផ្លាំងផ្លត់ហើយក្នុងព្រះសង្ឃជាម្ចាស់សង្ឃោខមេតតាំងមមាំងសូមព្រះសង្ឃជាម្ចាស់អត់នៅតោនោដល់ខ្ញុំព្រះករុណាយោកបកោដីហេបេអបមៃយ៉ាងកាលង្ករន្តោអតិតោការានិខេទាំងកតោលោកហេតាយនិធោនមោមហាករណិកាសតាសាព្រះពុញ្ញាទេពឹងជាពុំនឹងសពសត្វតាព្រះអង្គការប្រាថ្នាធ្វើកសាងអង្គការយុរមដោយកតកម្មបាចង្គណីហូកិនគូបានត្រាជាសពបញ្ញូច្បាស់ជាគ្រូលោកភំឋានធ្វើកម្មជាកំរសនេះក៏ត្រពំបានតោយាលំបាប្រានប្រប្រយោជន៍ដ៏សំសានខ្ញុំសូមអសរសាចិត្តប្រាថ្នាបង្គំថ្វានព្រះពុទ្ធករណាសត្វនុជាទីពឹងសពកាលអសម្ពុធាំងពុទ្ធនិសេវិតាំងយ៉ាងភវិភវង្កេចតិជីវលោកោនមោអវេជ្ជាតិកិលេសជាលង្វិតាំង
្រោះចំណងកម្មជាកលឲ្យវិលវល់អន្តរក្នុងភពតូចនិងភពធំហើយតែមិនដឹងខយជាម្ចាស់ល្អស្អាតសកម្មគឺព្រះពុទ្ធសែបសំចិត្តខ្ញុំសូមនមស្ការនៅធរប្របីពិនវិសេសសត្វនៅឯណាកាត់បងអវេជាគឺបណ្ដាញកិលេសឲ្យគុណេហយោសីលសមាធិបញ្ញាវិមតតញ្ញាណបពុតិហយោតោខេតញ្ញានិនឹងកុសលាតេកានឹងតមរយាសង្ខាំងសរសានអ្នកមេមេព្រះសង្ឃអង្សាវៈមានសង្វរាសទ្ធាត្រង់គប់ដោយគុណសិលត្រង់និងសមាធិបញ្ញានិងវិមតតញ្ញាណកិលេសគ្មានក្នុងអាត្មាជាបញ្ញាខេតតាចិនត្រូវការជាកសលខ្ញុំសូមអង្សរសីដល់ព្រះរិយាបង្គលជាបន់ព្រះទសពលជាមង្គលដល់សំសាន្តអិជេវមច្ចន្តនមស្សនីយំនមស្សមានរតនតយំយំបញ្ញាភិសន្ទាំងវិបលង្ហលាថង្តសានុភាវេណហតន្តរាយោខ្ញុំសូមនមស្សការលកហថាអន្តរសីបង្គំគុណទាំងបីគុលលំត្រៃលោកាសូមបន់កកសលឲ្យបានដល់យើងខ្ញុំណាពេញពោស្នាធារាដោយចលសាធំទូលាយសូមឲ្យកំចាត់បងអបមង្គលទាំងឡាយឲ្យជាចិញ្ចាឆ្ងាយក្តីអន្តរាយកំបីមានដោយកំឡាំងអរភិបញ្ញាលាភជាប្រធានកងបញ្ញាស័យមានសំបានសានក៏មានមកដោយគុណនមស្ការត្រៃរតនាប្រសើរពងសូមអានិសង្ឃនោះដាក់ដល់ថាដល់ពៀនអងវន្ទាមិពុទ្ធាំងភវបារតនាងតេលោកកេតំតេបវេកនិយថាងយោលោកសេដ្ឋោសកលង្កិលេសង្ខេត្វានពោធិសច្ចនាងអនន្តង្រសម្មាសម្ពុទ្ធឯណាព្រះអង្គប្រសើរក្នុងលោកទ្រង់កាត់បងនៅកិលេទាំងអស់បានហើយញ៉ាងជួនជាអនន្តឲ្យត្រាដឹងហើយខ្ញុំសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធនោះព្រះអង្គច្រងផតតាំងពីច្រាំងនៃភពហើយព្រះអង្គជាទង់ជ័យនៃត្រៃលោកមានតែព្រះអង្គមួយជាទីពឹងនៃសព្វសត្វក្នុងត្រៃភពយ៉ាងណាមតិយនតិយាបលេនេចតិរេសាច់ចក្រានតកិរិកេសុមេនីចលកកេយ៉ាងតតយោនកពរេមុនីណោចបាទាំងតាំងបាទលាញ់ចនមហង្សរសានមេមេស្រាមប្របាទឯណាដែលប្រសម្ពតត្រង់ប្រដេសឋានតុងលើភ្នោកសាច់ទៀបឆ្នេនៃស្ទឹងឈ្មោះនមតិស្នាមប្របាទឯណាដែលប្រសម្ពតត្រង់ប្រដេសឋានតុងលើភ្នំសាច់ជាបាននឹងលើភ្នំសមណកោតស្នាមប្របាទឯណាដែលព្រះសម្ពុទ្ធទ្រង់ប្រដេសឋានតក្នុង
ងយោនកបរីខ្ញុំសូមក្រាបថ្វាយបង្គំដោយត្បូងចំពោះទៅព្រះបាទនិងស្នាមព្រះបាទទាំងនោះនៃព្រះតាជាមុនីសវណ្ណមេលិកេសវណ្ណបាបតេសមណកោដេយោនកបរេនមមតិយនតិយាបញ្ចបាទវរង្គានង្ហហង្វន្តិមិទុរតោខ្ញុំសូមនមស្ការអំពីចំងាយនៅឋានដែលមានព្រះបាទដ៏ប្រសើរ5កន្លែងគឺឋានលើភ្នំសវណ្ណមាលើក1លើភ្នំសវណ្ណបរពត1លើភ្នំសមណកោត1ក្នុងយោនកបរី1ក្បែរស្ទឹងណាំអតិ1ហោតុសាពៀងសុមៀងកលៀងសុមៀងគលគឺសេចក្តីចម្រើនដល់ល្អគ្រប់យ៉ាងចុះមានដល់ខ្ញុំរាខន្ធុសាពៈទេវតាទេវតាទាំងពួងទាំងឡាយចុះរសានៅខ្ញុំសាពពុទ្ធានុភាវេណាដោយអនុភាពនៃព្រះពុទ្ធគ្រប់ព្រះអង្គសាពេធម្មានុភាវេណៈដោយអនុភាពនៃព្រះធម៌ទាំងពួងសាពេសង្ឃានុភាវេណៈដោយអនុភាពនៃព្រះសង្ឃទាំងពួងសតថេហោតនិរន្តរំសូមសិរីសុស្ដីចូលមានដល់ខ្ញុំឲ្យបានក្រុមពេលកំបីមានចន្លោះឡើយបតិទានគាថាយ៉ាងកេងចេកុសលកម្មង្កតតពាំងកិរិយាមមកាយេនវាចាមនសាតកសេសុកតังកតังយេសត្តាសញ្ញោអដ្ឋយេចសត្តាអសញ្ញោកតังបញ្ញាផលังមៃហង្សតពេភិក្ខុព្រះបានតតេយេតੰកតੰសវិតិតੰតੰណੰបញ្ញាផលੰមយេយេញាតੰតនជានន្តិទេវាកន្ធវានិវេតយងសប្បេលោកំហេយេសត្តាជីវន្តាហរហេតុកាមេនុញ្ញំកោចនੰសប្បេលផន្តមេមេចេតសាទេកម្មកុសលឯណាដែលជាការអត់សើមកយើងខ្ញុំបានកសាងដោយធ្វើកាយវាចាចិនកុសលទាំងអស់នោះអាចជួយដងជួយបង្ខិនណំសាដោយចប់ចិត្តថានៅនីឋានដល់ដំសាណាមានសញ្ញាមនុស្សទេវតាឬអិនព្រមដែលមានសត្វតូចធំព្រមទាំងសត្វអត់សញ្ញាសូមបានចំណែកបុណ្យដែលជាគុណដ៏ថ្លៃថ្លាយើងខ្ញុំបារចនាចាត់ចែងការកុសលនឹងយ៉ាងទៀនសត្វឯណាថ្ងៃអស្ចារ្យពុំបានដឹងសូមទេវតាទៅប្រឹងឲ្យដំណឹងយ៉ាងនេះថារាជជននៅឯណោះស្រីឬប្រុសបានជ្រះថ្លាក៏សាងពុញកិរិយាវត្ថុជាផ្លូវឆាតឆាយឲ្យគេអត់ផលឲ្យបានដល់អ្នកទាំងឡាយយ
បន្ទន់កាយទទួលយកសត្វលោកទាំងអស់នោះដែលបានរស់តរៀងមកដោយបានបរិភោគនៅអាហារទៅរស់បានសត្វទាំងអស់នោះណាបានសុខាសពគ្រប់ប្រាណអាហារយ៉ាងចំណាសូមឲ្យបានកុំខានឡើយសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាតែទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសង្ឃាមុនីសម្ពន្ធទ្រង់ត្រាថាណាតេសន្តេបរំសុខំពុំមានសេចក្តីសង្ឃដតីក្រៅអំពីសេចក្តីស្ងប់ឡើយសូមអនុមោទនីសាធុនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសៈនមោតេបិសោភគវេអរហំសម្មាសម្ពុទ្ធវិញ្ជាចរណសម្បន្នោសុគតោលោកវិទោអនន្តរោបរិសត្យមមសាមតេសន្ថាទេវមនោសានំប៉ុន្ធោវិយតេតំអរហំទីកណ្ណសំយន្តំបន្ទំសរសាអ្នកមេមេតាញ់ចបន្ទំអិមេហេសាការេអេអភិពុជាយាមេស្វាកហាតោភគវៈតាធម្មោសន្តន្តេកោអាកាលិកោយិកោបច្ចតំវេទិតាបវេញ្ញោហៃតេតំស្វាខាតាទីគុណសង្ឃយតំធម្មំសរសាអ្នកមេមេតាញ់ចធម្មំអិមេហេសាការេហេអភិពោមិសោបដិបណ្ណោភគវៈតោសាវកសង្ឃោអុជបដិបណ្ណោភគវៈតោសាវកសង្ឃោញាយបដិបណ្ណោភគវៈតោសាវកសង្ឃោសាមីចបដិបណ្ណោទីទាំងចាតតារិបរិសាយុគាមិអាថាបរិសាបកលៀមអេសាភកវេតោសាវកសង្ឃោអាហុណៃយោបាហុណៃយោ
ទៈអេណៃយោហញ្ចលិករណៃយោអកន្តរង្គញ្ញាខេតាំងលោកាសាតេតាំងសោបាដេបាណាតិគុណសង្ខយន្តាំងសង្ខាំងជាសង្ខាំងអ៊ីមេហេសាការេហេអបិបោចយាមិអិជេវមច្ចន្តនមាសណៃយ៉ាងមាសមណោរតនាតយ៉ាងបញ្ញាពិសន្ទាំងវិបលាំងអាឡាតាំងតាសាមយោខ្ញុំសូមនមស្សការលើកហត្ថាអនសេរសីបង្គំគុណទាំង3គុណលំត្រៃលោកាសូមបន់កងកោសលឲ្យបានដល់យើងខ្ញុំណាពេញពោស្មាធិរាដូចលសាទុំទូលាយសូមឲ្យកងចានបង់ជាចែងចាឆ្ងាយក្តីអន្តរាយកំបីមានដោយកំឡាំងអនុភាពញ្ញាលាបជាប្រធានកងបញ្ញរាសីមានសមអានសានកំមានមកដោយគុណមាសកាត្រៃរតនាប្រសើរពួរសូមអានិសង្ឃនងពីនងឧកាសមយ៉ាងធន្តេវិសងវិសងរាខណថាយៈតេសារណេនសាហបញ្ចសីលាយាចាមៈទុតិយំបេមយ៉ាងធន្តេវិសងវិសងរាខណថាយៈតេសារណេនសាហបញ្ចសីលាយាចាមៈតតិយំបេមយ៉ាងភន្តេវិសងវិសងរាខណថាយៈតេសារណេនសាហបញ្ចសីលាយាចាមៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សៈពុទ្ធហង្សរណំកេជហាមិពុទ្ធហង្សរណំកេជហាមិតហមមង្សរណំកេជហាមិធម្មមង្សរណំកេជហាមិសង្ក
hằng sa ra năng kia cha ha mi sang khang sa ra năng kia cha mi tu te yam pe put hằng sa ra năng kia cha ha mi tu te yam pe put hằng sa ra năng kia cha mi tu te yam pe tham yang sa ra năng kia cha ha mi tu te yam pe tham yang sa ra năng kia cha mi tu te yam pe sang ke hằng sa ra năng kia cha ha mi tu te yam pe sang khang sa ra năng kia cha mi ta te yam pe put hằng sa ra năng kia cha ha mi ta te yam pe put hằng sa ra năng kia cha mi ta te yam pe tham yang sa ra năng kia cha ha mi ta te yam pe tham yang sa ta te yam pe sang ke hằng sa ra năng kia cha ha mi ta te yam pe sang ke hằng sa ra năng kia cha mi te sa ra na ke ha năng pa re pon năng me kam te pa na te pa ta ve ra me ni sa ka ha pa tiang sa ma ti ye mi pa na te pa ta ve ra me ni tenia tenia ve ra me ni sakha pa tiang samati ye mi tenia tenia ve ra me ni sakha pa tiang samati ye mi kame so micchha chara ve ra me ni sakha pa tiang samati ye mi kame so mu sa vi ti ve ra me ni sa ka ha pa tiang sa ma ti ye mi mu sa vi ti ve ra me ni sa ka pa tiang sa ma ti ye mi so ra me ra ya ma cha pa ma ta da ha na ve ra me ni sa ka ha pa tiang sa ma ti ye mi so ra ឥមានិបញ្ចសិក្ខាបទានិសាទុកង្កត្វាអបមាទេននិច្ចកាលังសមារកហេតាពាំងអមេកន្តេសីលេនសុគតង្យន្តេសីលេនបហូកសម្បទាសីលេនណពុតង្យន្តេតស្មាសីលัง វិសោទហយេmang
វាគ្ញថ្វានិវេតយងសាបេលោកំហយេសត្តាជីវាន